កាន់ញ្ញាតក្រុមនគរបាលស៊ើបអង្កេតស្រីនៅនាងកញ្ញានិងបុកម៉ាយបងប្អូនជាទីមេត្រីករណីនេះដែរនាងខ្ញុំមានអត្តបត៌មានថ្មីមួយដែលមានចំណងជើងថាភ្ញាក់ព្រើតស្ងាត់ស្ងានអតីតតារាកំ plaign នាងផនសុផារីបងហុសែរៀបរាប់យ៉ាងចាក់ដោតប្រាប់ទៅแฟนแฟนបែបនេះថាជាជាប្រិមិត្តបុកម៉ាយបងប្អូនជាចរានប្រកាសជាស្គាល់ច្បាស់ហើយអតីតតារាកំ plaign នៅលំបីម្នាក់គឺនាងនាងផនសុផារីដែលធ្លាប់ចាននៅជាមួយក្រុមចាននីពមីចាហើយក៏ជាអ្នកសម្ដែងលខោនបាសាក់ដល់ស្ទតជំនាញនិងប៉ិនប្រសពផងដែរចានដែលមកពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021ចាននាងនាងផនសុផារីនិងស្វាមីបានធ្វើជាពិធីសុតមុនឡើងផ្ទះថ្មី បានមើលទៅពិតជាធំនិងស្អាតគួរឲ្យចង់រស់នៅណាស់ចាស់ក្រៃរកស៊ីកកកខ្លាំងចាស់ក្នុងនោះដែរសូមបញ្ជាក់ផងដែរថាក្រៃ២រៀបការអ្នកនាងបានកសាងគ្រួសារជាមួយស្វាមីនិងទទួលបានកូនស្រី២នាក់ចាស់ម្នាក់ឈ្មោះបេឡាចានិងម្នាក់ទៀតឈ្មោះបេលីចាស់យ៉ាងណាមិញនៅមុននេះបន្តិចនៅថ្ងៃទី2ខែធ្នូ ឆ្នាំ2021ប្រិយមិត្តអ្នកគាំទ្រជាច្រើនចាមានការចាប់រំជាខ្លាំងចាក្រៅអ្នកនាងផនសុផារីបានបង្ហោះរូបជុំគ្រូសាមួយសញ្ញានឹងអមសាដូមីនីចានឹងចាក់ដោតមួយឃ្លាថាត្រូវចាំថាតើបីមុខរបរចាជោគជ័យចាមានមុខមួននិងកិត្តិយសមានវ័យវ័យគ្រប់យ៉ាងក៏ដែរ ចិត្តតែបើអ្នកមិនអាចថែរក្សាចំណងគ្រួសារឲ្យបានរឹងមាំបាននោះជីវិតអ្នកស្មើនឹងបរាជ័យចិត្តបត់គំសាព័ត៌មានផ្សេងនឹងខ្ញុំបានជ្រាបជូនសូមបញ្ចប់ត្រឹមនឹងជាសូមអរគុណពុកម៉ែបងប្អូនដែលតាំងតគាំទ្រនៅឆាណែលរបស់នឹងខ្ញុំកុំភ្លេចជួយ subscribe រួមកណ្ដឹងហើយនឹង share ម្នាក់មួយដើម្បីទទួលបានបាននូវព័ត៌មាន ថ្មីថ្មីជិះរថយន្តថ្ងៃផងដែរសមអគុណសូមជម្រាបលា